ចាសសួស្តីបងប្អូនទាំងអស់គ្នាចានេះជាប្រភេទរតាលោកប្រហាត់មកលងភេជ្ជៈដែរតែជនមកនេះខ្ញុំគាត់នៅខាងកំពង់សោមគាត់បានធ្វើការកម្មងខ្នាតនេះដែរគឺលក់បាន3មុខងាយស្រួលដល់លក់មែនតែនប្រភេទនេះដែរគាត់ប្រើជាមួយនឹងធុងតកខាងក្នុងណាហើយមានចក្រានកន្លែងដាក់ធុងហ្គាសគាត់ប្រហែលបានហ្គាស6គីឡូយើងមានគ្រឿងចាប់ម៉ូតូជូនគាត់មកឈុតហើយកង់ប្រភេទកង់កលាការសម្រាប់ដាក់ជូនគាត់ដែលគាត់យកទៅបំពាក់ម៉ូតូនៅខេត្តដែលខ្លួនឯងនេះគាត់នៅតាមខេត្តចឹងហ្នឹងហើយយើងអាចរៀបចំបានជាឈុតជាឈុតបែបនេះពុកម៉ែបងប្អូនឆ្លាញ់ចង់បានអាចធ្វើការកម្មងបានដូចគ្នាសម្រាប់ខ្នាតនេះដែរគឺងាយស្រួលជីដាលក់មែនតែនហើយមានទ្វារបើកសងខាងពុកម៉ែបងប្អូនអាចដាក់ធុងតកបានរហូតដល់3ហ៎ដាក់ខាងក្នុងបាន1ដាក់សងខាងបាន2ខាងមុខនិងខាងក្រោយឥឡូវនេះឡានចូលយោហើយចាចេញទៅខាងកំពង់សោមប្រភេទឡានធំដឹកអីវ៉ាន់អត់ងាយអត់បាក់បែកទេបងប្អូនដឹកអីវ៉ាន់ដល់ផ្ទះសុខភាពតែម្ដងប្រភេទឡាននេះដែរចាឥឡូវយើងរៀបចំសម្រាប់លើកដាក់ឡានជូនអតិជនរបស់យើងផ្ទាល់តែម្ដងអញ្ចឹងបើសិនជាពុកម៉ែបងប្អូនដែលគាត់ឆ្លងចង់បានអាចធ្វើការកម្មងបានអ្នកតំណងបានតាមរយៈលេខទូរស័ព្ទ0962906969អរគុណ